សូមជូនរឿងចិត្តស្មោះភាគទី8ប្រជានុរាស្ត្រនិងអង្គមន្ត្រីរនីខមត់ញញឹមទាំងឈឺចាក់ពាក្យតែឌឺរបស់ចិត្តធ្វើឲ្យស្រីឆ្អែតបំផុតតែក៏ល្អដែរសុកចិត្តឲ្យគេខឹងនឹងនេះជឿថានាងជាស្រីមិនល្អចុះតើបគេមិនឈឺចាប់យើមិនខ្លាំងជាកូនអុកសម្រាប់វិហាធ្វើបាបទីមែនហេវិហាគេសង្ហាគេមានជាងបងខ្ញុំមិនចូលចិត្តមនុស្សសភាពសឹកសឹកដូចបងទីខ្ញុំខំនិយាយល្អដាក់បងព្រោះមិនចង់ឲ្យបងឈឺចាប់តែបងទេជាអ្នកចង់ទទួលការឈឺចាប់នេះម្យ៉ាងតាំងពីខ្ញុំស្គាល់បងខ្ញុំមិនដែលនិយាយពាក្យថាស្រឡាញ់បងមួយម៉ាត់ឡើយរនីនាងដើរកិច្ចពីមុខចិត្តយ៉ាងលឺនាងខ្លាចតបទឹកភ្នែកមិនបានព្រោះនាងមិនមែនមនុស្សពូកែកុហកឡើយវៃហានញញឹមចំអកដាក់ចិត្តរួចរត់ទៅតាមរនីចិត្តតែមើលរនីរហូតផុតកន្ទុយភ្នែកគេខឹងនាងប៉ិតមីតែគេមិនអាចកុហកចិត្តខ្លួនឯងបានទេថាគេនៅតែស្រឡាញ់នាងមនុស្សបោះចំហ៊ានចេញទៅដោយប៉មនោះយកភាពចុកចាប់ពេញបេះដូងទៅជាមុំឯរនីវិញនាងក៏ឈឺចាប់មិនចាញ់ចិត្តឡើយតែនាងទប់ទឹកភ្នែកមិនឲ្យស្រក់មុខវេហានាងមិនឲ្យបំណងរបស់វេហាបានសម្រេចទេបាត់នាងយំគេនឹងរីករាយវេហាដើរក្រវីសោឡានហួយធ្វើប្រងើរនីឡើងឡានអង្គុយក្នុងឡានក្នុងចិត្តស្អប់វេហាបំផុតសូមបីតនាងមិនធ្លាប់ស្អប់ណាស់បែបនេះឡើយទោះបីជាមានគេធ្វើបែបមើងងាយនាងបែបនេះក៏រនីមិនដែលស្អប់គេទេទៅតែវេហាគេធ្វើឲ្យនាងខ្នាញ់ពុនពេកវេហាវិចារផ្លែផ្កាដាក់នាងក្រមុំពូកែណាស់ខ្ញុំសុំសរសើរនាងហើយរនីសំឡាក់អ្នកកំឡោះថ្មីពេលនេះបងចិត្តឈឺចាប់ល្មមហើយលោកល្មមបញ្ចប់ផែនការឈួតលាប់របស់លោកទៅវេហាញញឹមចង់មកនៅទីនៅមានរឿងច្រើនទៀតដែលខ្ញុំធ្វើមិនតាន់ហើយវេហាបើកឡានចេញទៅចាំងលឺគ្មានអ្វីអាចកែប្រែចិត្តមិននេះរបស់វេហាបានឡើយគេចង់ធ្វើហើយគឺមិនស្ដាប់ណានិយាយទេគេធ្លាប់ឈឺចាប់គេធ្លាប់បាត់បង់គ្រួសារមួយដែលកក់ក្ដៅក៏រលីនៅសល់តែភាពជូរចត់របស់វេហាបាកោសំមុំជួចជុលនៃស័យខ្មាំងហុំពិធីមង្គលការរបស់កំឡោះក្រុមមួយគូដែលកើតឡើងដោយការស្អប់ខ្ពើមនិងគំនុំកំពុងតែមានភ្ញៀវចូលរួមដោយអធិកអធរពិធីការរបស់វេហានិងរនីរៀបចំកាត់កាត់មិនវែងឆ្ងាយទេព្រោះវេហាគេមិនចង់ចំណាយពេលវេលាច្រើនពេលនេះជាពេលជប់លៀងទទួលភ្ញៀវពេលល្ងាចកូនក្រមុំនិងកូនកំឡោះអង្គុយក្នុងបន្ទប់នៅឡានព្រោះរនីនាងឲ្យគេទៅទទួលម្ដាយមកចូលរួមទោះបីរៀបការដោយបង្ខំតែមួយជីវិតរនីនាងរៀបការតែម្ដងគត់មិនមែន2 3ឡើយបើគេបញ្ចប់គំនុំគេពេលណាពួកនាងលែងលះនឹងគ្នារនីក៏មិនចង់ទទួលប្រុសផ្សេងឡើយស្រស់ស្រីស្រក់ទឹកភ្នែកសំពេម្ដាយទាំងក្ដុកក្ដូព្រោះនាងតូចចិត្តថាស្រីរៀបការហើយតែមិនមែនរៀបការដោយក្ដីស្រឡាញ់ទេគឺរៀបការដោយភាពស្អប់ខ្ពើមទៅវិញលោកស្រីដួងច័ន្ទជូតទឹកភ្នែកឲ្យកូនស្រីរួចញញឹម
្ងៃនេះជាថ្ងៃមង្គលណាកូមិនត្រូវជុំទេមកខំមកពីព្រឹកដើម្បីចង់ដៃគូពេលនេះពិធីចិត្តចប់ហើយមកគិតថាមកត្រឡប់ទៅវត្តវិញព្រោះជប់ហើយអ្នកស្រីដួងច័ន្ទក៏ចម្លៃក្នុងចិត្តដែរថាហេតុអ្វីក៏កូនកំឡោះមិនមែនជាដែនចិត្តតែគាត់ក៏មិនចង់រវល់ច្រើនដែរព្រោះគាត់ស្គាល់កូនស្រីគាត់ច្បាស់បើមិនប្រកាសនោះនាងមិនព្រមរៀបការឡើយគាត់មិនបានដឹងថារនីរៀបការដោយបង្ខំចិត្តទេលោកស្រីងាកមកញញឹមចាប់ដៃវេហានឹងរនីក្តោបជួរគ្នាមើលថែបងប្អូនណាកូនាងនៅក្មេងណាស់បើមានអ្វីខុសឆ្គងត្រូវនិយាយដោយសម្ដីកុំប្រើកម្លាំងត្រូវជាអធិស្ឋាននឹងមេត្តានោះសភមង្គលគ្រួសារពិតជាមិនអាចមានភាពប្រកាំរកូលឡើយវេហានញញឹមចង់មាត់រួចតបាទណាមែលោកស្រីដួងច័ន្ទចេញទៅវេហាឲ្យកូនចៅគេជូនលោកស្រីទៅវត្តវិញលោករិតតាមមើលភរិយាដោយស្ដាយក្រៅតែអ្វីអ្វីហូពេលហាមិនអាចកែប្រែឡើយចង់សម្រុះសម្រួលក៏ពិបាកព្រោះពេលនេះធីរ៉ានាងក៏មិនបានធ្វើអ្វីខុសធ្ងន់ធ្ងរទើបលោកទ្រាំធ្វើធម្មតាស្ដាយប្រពន្ធដែលល្អដូចលោកស្រីដួងចាធីរ៉ាតាមសំឡករនីពេលនេះនាងគ្មានចាប់អារម្មណ៍លើលោករិតទៀតទេនាងច្រណែននឹងរនីដែលបានល្អជាងនេះរនីយំរត់ទៅអោបម្ដាយហាក់មិនចង់ឲ្យឃ្លីលោកស្រីអង្អែលក្បាលកូនស្រីរួចឡើងឡានចេញទៅគាត់ស្មានថាកូនស្រីរំភើបចិត្តពេកទើបយំវៃហាដើរមកចាប់ដៃនាងក្រមុំយ៉ាងណែននិយាយខ្សឹបខ្សឹបថ្ងៃនេះជាថ្ងៃរៀបការមិនមែនជាថ្ងៃបុណ្យសពឬថ្ងៃដែលពិភពលោករលែងនោះទេចៃយំតកែស្រស់ស្រីបំរះដៃចេញសំឡាក់វៃហាមែនហេរៀបការជាមួយលោកខ្ញុំយល់ថាធ្លាក់នរកទាំងអស់បើពិភពលោករលីប៉ិតមែនល្អត់នេះខ្ញុំនឹងមិនចាំបាច់ត្រូវទ្រង់ជាមួយមនុស្សអាក្រក់ប្រៃផ្សៃដូចជាលោកឯងទេវៃហាញញឹមញាក់ចិញ្ចាចាប់ដៃរនីគៀចុះរួចញញឹមដាក់លោករិទ្ធនឹងធេរ៉ាធ្វើដូចជាគ្មានរឿងអ្វីរួចគេឲនខ្សឹបដាក់ត្រចៀករនីក្រាន់បាត់ណាចាំមើលជប់នេះនាងនៅសំដីក្រាន់ទៀតទេកុំធ្វើឲ្យគេសង្ស័យសោះនាយចាប់គេអូរនីចេញទៅទទួលភ្ញៀវលោករត់ញញឹមរីករាយពេលឃើញកូនកូនស្និទ្ធស្នាលនឹងគ្នាបែបនេះលោកយល់ថាលោកមានសំណាងដែលមានកូនប្រសាជាអ្នកមានត្រង់ធីរ៉ាខំមាត់ស្ទើរបៃឈាមទាំងខ្នាញ់ក្នុងចិត្តឯវិធានគណៅអក្រមហ៊ុនមិនមកចូលរួមពិធីឡើយគេប្រាប់ថាក្រុមហ៊ុនមានកិច្ចការរវល់ពិធីបញ្ចប់ទៅដោយល្អណាស់ណាក៏សរសើរថាគូនេះសំខ្និនណាពិតជាគូដិតទេវតាចាទុកមីរនីពេលឮពាក្យសរសើរនេះនាងចង់តែសើចឲ្យធូរទ្រូងទីព្រោះបពុគេដឹងរឿងវិញនោះតែនៅសរសើរបែបនេះទៀតទេចិត្តមិនបានមកចូលរួមទេគេខំធ្វើចិត្តបែបណាក៏នៅតែមិនអាចទ្រាំមើលនារីដែលខ្លួនស្រឡាញ់រៀបការបាននោះឡើយភ្ញៀវត្រឡប់ទៅវិញអស់លោករិទ្ធក៏អស់កម្លាំងដែរគ្រាន់តែមកដល់ផ្ទះគាត់ចូលទៅសម្រាកភ្លីវៃហាអង្គុយលើពុះសំឡឹងទៅមកធ្វើបន្ទប់ទាំងមកក្រញ៉ៅរអ៊ូម្នាក់ឯងប្រហែលជាដេកនៅក្នុងនោះតែដឹងបានជាយូរម្លឹងម្លឹងតាមពិតរនីនាងខ្លាចវៃហាធ្វើអ្វីនេះតែស្រស់ស្រីមិនហ៊ានចេញមកតល់តែវៃហាស្រែកហៅណានេះខ្ញុំចង់ងុតទឹក
ម៉េចក៏យូរមិនលេះរនីចេញមកទាំងញញើតញញើគ្រាន់តែចេញពីបន្ទប់នាងរត់ទៅឈរនៅច្រង់ក្រេឆ្ងាយពីវិហារស្រួលរកកន្លែងគេចវិហារក៏លេខឃើញអោដេចរបស់រនីដែលមានតែរូបតកតារបៀបកូនក្មេងគេអស់សំណើចសាច់ក៏ក្អឹកម្នាក់ឯងពេលគេសាច់បែបនេះរតែសង្ហាតែវាហាកំរោសាច់ណាស់ទៅតែថ្ងៃនេះទីរនីខាងឡើងមកក្រហមមើលទៅវាហាសាច់ស្អីឈ្គួតទៅដឹងអ្នកកំឡោះឈប់សាច់រួចងើបឈរឡើងសាច់អាដេកនាងនឹងហាសម័យនេះហានាងស្លៀកពាក់ឈុតដេកបែបនេះទៀតឬអាក្រក់មើលណាស់រនីក្តាប់មាត់សម្លក់វាហាមុខនាងឡើងក្រហមធ្វើឡើងព្រោះខ្មាស់គេខ្ញុំស្លៀកពាក់អ្វីតាក់ទងនឹងលោកទៅមិនមែនស្លៀកឲ្យលោកមើលអីនេះខ្ញុំស្រឡាញ់អាននេះទៅអីលោកវៃហាខ្ជិលនិយាយច្រើក៏ចូលទៅក្នុងបន្ទប់លុបលាងខ្លួនរួចចេញមកវិញរនីនាងស្ទងើបពីលើពុកយ៉ាងលឺអោភួយនឹងខ្នើយជួវៃហាមើលមុខនាងក្រមុំបន្តិចរួចដើរទៅសិតសាក់មុខកញ្ចក់ចង់ទៅដេកអីនេះខ្ញុំទៅដេកលើសាឡុងលោកដេកលើពុកចុះវៃហាញញឹមសិតសក់រួចគេដើរមកប្រះខ្លួនដេកលើពុកធ្វើប្រងើបើនាងគេលើសាឡុងខ្ញុំនឹងធ្វើបែបនេះតែបើនាងដេកលើពុកជាមួយខ្ញុំខ្ញុំធានាថាខ្ញុំមិនធ្វើអ្វីនាងឡើយរឿងអីខ្ញុំជឿលោកនោះគេឆ្ងាយគ្នាបែបនេះល្អហេមិនល្អទេព្រោះបើមានគេមកឃើញពិតជាបែកគេបើនាងមិនស្ដាប់ខ្ញុំទេខ្ញុំនឹងប្រែចិត្តភ្លីវៃហាធ្វើជាទូងើបំរុងចាប់រនីស្រស្រីភ័យថយក្រោយទៅក្នុងនឹងទូបៃដងលោតដឹបដោយផិតភ័យឆ្លើយញោមមកតតាបែនបែនខ្ញុំប្រមហាតែលោកសន្យាមកថាលោកមិនធ្វើអ្វីខ្ញុំទេណាវៃហាអស់សំណើលួយសាប្រះខ្លួនដេកបែកខ្នងធ្វើមិនដឹងរនីនាងលួនលបលើឡើងដេកលើក្រេជាមួយវៃហាទាំងចិត្តក្តុកក្តូពេញមួយរាត្រីរនីដេកមិនលក់ឡើយចំណែកវេហាដេកលក់យ៉ាងស្រួលគ្មានកម្រាកអ្វីបន្តិចសោះរនីនាងអស់កម្លាំងពេកមិនអាចទ្រាំនឹងការអត់ងងុយបីក៏ដេកលក់មួយផែងដោយមិនដឹងខ្លួនវេហាប្រែខ្លួនអោបនាងក្រមុំយ៉ាងស្និទ្ធព្រោះគេទម្លាប់គេងអោបខ្នើយអោបតាំងពីតូចម៉េចឯងអ្នកក៏ធ្លាប់គេងតែម្នាក់ឯងទីទៅភ្លេចខ្លួនអោបរនីយ៉ាងស្និទ្ធស្ទើរខ្លាចជាប្រាណតែមួយតាហានាងក្រមុំភ្ញាក់បើកភ្នែកតែងងុយនៅឡាពេលនេះច្រមុះវៃហានិងច្រមុះរនីនៅក្បែរគ្នាបង្ការត្បល់រនីប្រែជាក្រហមដេកក្តីអៀនខ្មាស់នាងមិនធ្លាប់នៅគិស្និទ្ធនឹងប្រណាបែបនេះឡើយស្រាប់តែនាងភ្ញាក់ព្រឺរវល់តែអ៊ីភ្លេចគិតថាគេកំពុងអោបនេះមនវីរុញវៃហាតតែធ្លាក់ទៅលើក្រេវៃហាងើបឡើងទាំងមមីមមើស្អីគេនឹងនេះសក់សក់មកច្រានខ្ញុំធ្លាក់ពីលើក្រែបែបនេះស្រស់ស្រីនៅស្ងីបើកភ្នែកមើលមកវៃហាភ្លឺភ្លឺវៃហាឃើញនាងសម្លឹងមុខអ្នកស្លើបែបនេះក៏អស់សំណាងចាំមិនជក់ខ្មោចមែនទេបានជាអង្គុយឆ្កឹងតកែអូយចង្កេះខ្ញុំបើកឬអត់ទេនេះវៃហាងើបឡើងអង្គុយលើក្រែអង្អែខ្នងធ្វើមុខជើងស្រស់ស្រីចុះពីលើក្រែសម្លក់វៃហាណ៎ណែឲ្យលោកមកអប់ខ្ញុំធ្វើអីក្រែងសន្និយាថាមិនធ្វើអ្វីផ្ដេសផ្ដាសដាក់ខ្ញុំទេមែនទេអ្នកកំឡោះញញឹមរួចប្រះខ្លួនដេកវិញរួចតខ្ញុំថាមិនធ្វើផ្ដេសផ្ដាសតែមានបានថាមិនអប់អីណា
ប្តីប្រពន្ធមិនឲ្យគ្នាធ្វើមិននឹងសមតែបើចង់ឲ្យសមជាងនេះតើតើពួកយើងមានស្រស្រីទាំងខ្នាយគុំវៃហាឲ្យឈប់និយាយវៃហាស្ទុះដេញចាប់នាងក្រមុំជាប់អោបយ៉ាងណែរនីរើបំរះយ៉ាងខ្លាំងលែងលែងលែងខ្ញុំភ្លាមមនុស្សឈ្កួតវៃហាសែនខ្នាយនឹងរឹកពីអឹមអ៊ីនរបស់នាងក្រមុំពុនពីរនីជាមនុស្សស្រីទី1ហាដែលវៃហាទទួលស្គាល់ថាស្អាតលើស្រីស្រីដែលគេធ្លាប់ស្គាល់ថ្ពស្រីក្រហមព្រឿងព្រឿងដូចក្តីខ្មៅអ៊ីធ្វើឲ្យវាហាទ្រាំមិនបានថើបឆ្មក់យ៉ាងរហ័សបើចង់ឲ្យលែងតតបែបនេះលើក្រោយតើនាងហ៊ានធ្វើបាបខ្ញុំទៀតទេពួកគេប្រឡែងគ្នាមើលទៅល្អូកល្អឺនមិនសមជាគូសត្រូវសោះរនីហាក់ដូចជាចុះចាញ់និងមុនហាត់ថារបស់វាហាទាំងមិនដឹងខ្លួនតែស្រស់ស្រីនៅចាំជិននេះពីសម្ដីរបស់វិហាដែលថានឹងសងសឹកពួកនេះពេលនេះស្រីកំពុងយល់ថាគេធ្វើឲ្យនាងលងចិត្តលើគេហាស្រស់ស្រីរើចេញពីដៃគេលោកល្មមលែងខ្ញុំបានហើយដែរនឹងវិហាញញឹមរឹតរបងដៃកាន់តណៃសម្លឹងមើលមុខរនីស្រទន់ខុសផ្លៃធម្មតានេះមិនមែនធ្វើដោយបង្ខំចិត្តទេគឺផុសចេញពីផ្លូវចិត្តអត់កំបានវៃហាគេម្នាក់ចិត្តខ្លាំងយ៉ាងណាក៏មិនអាចឈ្នះលើបេះដូងខ្លួនឯងបានដែរស្នេហាអាចកំបាំងមុខកំពុងចូលជ្រៀតក្នុងចិត្តវៃហាដោយមិនដឹងខ្លួនរនីនាងក៏មានអារម្មណ៍ថាខ្លួននាងពេលនេះត្រូវវៃហាអូសទាញបានហាស្រស្រីងាកមុខចេញគេចពីពន្លឺភ្នែករបស់អ្នកកំឡុងទូរស័ព្ទរលាយធ្វើឲ្យមនុស្សភ្ញាក់លែងរាងកាយរនីហាក់សោកស្ដាយអ្នកណែទៅអាចទប់ចិត្តនឹងសម្រណារីបែនាងតុនភ្លន់ទាំងចិត្តនឹងកាយបែបនេះនោះវៃហាដើរទៅលើទូរស័ព្ទរនីនាងក៏ដើរចូលទៅក្នុងបន្ទប់ទាំងអារម្មណ៍ហេងហាងរកថាមិនត្រូវនាងគិតថានាងដូចជាឆាប់តុនចិត្តពេកហាងនាងមិនត្រូវភ្លេចថានាងនឹងគេជាសត្រូវមិនមានថ្ងៃអាចមកជាមិត្តបានទេគេស្អប់នាងណាស់វៃហានិយាយទូរស័ព្ទទាំងទឹកមុខរីករាយគេបិទទូរស័ព្ទប្រញាប់ចូលទៅបន្ទប់ទឹកព្រោះរនីនាងចូលទៅក្រៅមហាមិនចង់ស្ដាប់វៃហានិយាយទូរស័ព្ទទេនេះជាសុជីវធម៌វៃហាចូលទៅឃើញមានកន្សែងពោះគោនិងច្រាសដុសធ្មេញមានដាក់ថ្នាំរួចជាស្រេចមានមុខញញឹមបែបមាត់បន្តិចគិតក្នុងចិត្តធ្វើឯងយកចិត្តទុកដាក់លើយើងស្មានថាយើងប្រមាណពួកនាងមែនទេកុំសង្ឃឹមអ្នកកំឡោះសង្ហាផ្លាស់សម្លៀកបំពាក់រួចចុះមកក្រៅបើកឡានចេញទៅយ៉ាងលឿនដូចជាមានការប្រញាប់ណាស់គេមិនបានប្រាប់ឬសួរនាំរនីបន្តិចឡើយរនីតាមមើលរឹកពីតោះតាំងរបស់វេហាទៀងទឹកមុខក្រៀមក្រំអំបាញ់មិញគេធ្វើដូចជាពេញចិត្តនាងណាស់កែភ្នែកគេសម្លឹងនាងស្រទន់ផ្លែតែពេលនេះគេធ្វើដូចជាមិនដឹងរឿងអ្វីសោះបើឪពុកនេះឃើញគេធ្វើចរិតបែបនេះតើគាត់ពិបាកចិត្តទេដែលព្រមលើកូនស្រីឲ្យទៅមនុស្សប្រុសម្នាក់ទាំងមិនសើប្រវត្តិឲ្យច្បាស់តែរនីមិនបន្តឪពុកឡើយនាងគ្រាន់តែទុច្ចិតមួយរយៈនេះលោករត់ត្រត្រមណាស់ឯថេរេនាងមិនដែលនៅផ្ទះមើលថែទាំលោកទេគឺមានតែរនីប៉ុណ្ណោះ
សមុងជួជុលនិស័យខ្មាំងហុំនៅក្នុងវិឡាតូចល្មមសង់តាមបែបអឺរ៉ុបនារីម្នាក់ស្លៀកពាក់ឆាតឆាយរបៀបកូនកាត់នាងមានអាយុប្រហែល18ឆ្នាំមុខស្រស់ស្អាតតាមបែបតបតាកញ្ញាប្រំប្រៃដើរមកអង្គុយលើផ្លូវវេហាយ៉ាងស្និទ្ធនាងគឺជាសង្សារបណ្ដូចិត្តរបស់វេហាពួកគេស្រឡាញ់គ្នាពេលវេហាទៅរៀននៅបរទេសរីណេនាងរស់នៅស្រុកគេតាំងតៃពីកើតមកម្ល៉េះតើបនាងមិនមានភាពអៀនខ្មាសច្រើនដូចស្ត្រីខ្មែរឡើយម្ដាយនាងជាជនជាតិអឺរ៉ុបឯឪពុកក៏ជាកូនកាត់ណែតៃរីណានៅជាភាសាខ្មែរច្បាស់ដោយសារបានវេហាជាអ្នកបង្រៀននាងក្រមុំញញឹមថាវេហាមួយខ្សឺរួមនឹងវិចាចាំងពីរូចាំមិនហើយបងរឿងសង្សាររបស់បងនោះអូនដឹងថាបងបានធ្វើឲ្យសង្សាររបស់នារីម្នាក់នោះឈឺចាប់ហើយពេលណាបងលែងលះទេការដែលអូនប្រឹងឲ្យបងរៀបការក៏ព្រោះតែអូនស្រឡាញ់បងអូនមិនចង់ប្រឆាំងនឹងកិច្ចការរបស់បងតែអូនក៏មិនចង់ឲ្យស្រីណាមានសិទ្ធិលើបងក្រៅពីអូនដែរអូនខំតាមបងមកដល់ទីនេះក៏ដោយសារចង់ដឹងកិច្ចការរបស់បងពេលណាចុះវេហាសាច់ញឹមញឹមអល់ចង្កេះរីណាជាប់ចាំងស្និទ្ធរឿងរ៉ាវរបស់នេះរីណាដឹងទាំងអស់ព្រោះវេហាຕົកចិត្តតែរីណាម្នាក់ប៉ុណ្ណោះរីណាធ្លាប់ជួយជីវិតគេពេលនៅបរទេសគឺនាងស្ទុកចិត្តរត់តែច្រាននេះឲ្យកិច្ចផុតពីមុខឡានដែលបំរងបុកនេះធ្វើឲ្យឡាននោះបុកត្រូវនាងទៅវិញនាងលះបង់ជីវិតដើម្បីនេះទៅវេហាស្រឡាញ់រីណាសូមបីតែដឹងថារីណាមិនបរិសុទ្ធឡើយពេលនៅបរទេសអ្នកទាំងពីររស់នៅប្រៀបដូចជាប្តីប្រពន្ធតាហានរីណានឹងមិនប្រកាន់រឿងនឹងទេព្រោះនាងធ្លាប់មានសង្សារជាជនជួតគេរាប់មិនអស់រីណានឹងវេហាមិនទាន់រៀបការដោយសារវេហាស្ទំពេលវេលាសង្ស្ទឹកសម្រាប់គ្រួសាររួចសិនទៅទៅចោអីតែស៊ីវិលជាមួយរីណានៅបរទេសកែបវេហាគេមិនមែនជាកូនប្រុសរបស់លោកដួងរ័ត្នទេគេជាក្មេងដែលលោកដួងរ័ត្នរើជោគមកចិញ្ចឹមពេលដែលលោកឃើញវេហានៅកន្លែងរើសតម្រាដេកឈឺរងាម្នាក់ឯងគាត់ឃើញវេហាមានមុខមាត់គួរឲ្យស្រឡាញ់ទោះបីប្រឡប់ប្រឡាក់បន្តិចក៏ដោយទៅលោករ័ត្ននិងភរិយាទទួលគេយកមកធ្វើជាកូនប្រុសតែម្ដងព្រោះលោកនិងប្រពន្ធមិនអាចមានកូនបានហើយវេហាគេក៏រົບស្រឡាញ់ឪពុកម្ដាយចិញ្ចឹមណាស់តែគេក៏នៅតែមានគំនិតរហូតទោះបីជារឿងកន្លងហួសទៅជិត20ឆ្នាំហើយក៏ដែរលោកពុតធ្លាប់ជាមិត្តជិតស្និទ្ធរបស់ប៉ាម៉ែបង្កើតវេហាលោកពុតនិងឪពុកវេហាចូលហ៊ុនគ្នារកស៊ីតែពេលក្រុមហ៊ុនរីកចម្រើនរកប្រាក់ចំណូលខ្ពស់លោកពុតបែរជាទម្លាក់កំហុសថាឪពុករបស់វេហាក្បត់លួចលុយក្រុមហ៊ុនប៉ណ្ដឹងឪពុកវេហាតែម្ដងធ្វើឲ្យឪពុកម្ដាយវេហាមិនអាចទទួលភាពបរាជ័យបានទើបសម្លាប់ខ្លួនចោលកូនប្រុសទាំងពីរវេហាមានបងប្រុសម្នាក់តែបែកគ្នាពេលគេឈឺមិនដឹងថាបងប្រុសគេទៅណាទៅបានជាពួកគេបែកគ្នារហូតដល់ពេលនេះវេហាបានឲ្យគេតាមស៊ើបរកបងប្រុសដែរព្រោះពួកគេមានបន្តោងខ្សែករូបប៉ាម៉ាក់គេម្នាក់មួយដូចគ្នាតែរកមិនឃើញសោះវេហាពេលនោះនៅក្មេងមេតែគេចំណាំមកបានទាំងអស់អ្នកដែលធ្វើឲ្យគ្រួសារគេព្រាត់ប្រាសគ្នាព្រោះតែភាពលោភលន់ក្បត់សំបីតែមឹកចំណែកឪពុករនីជាមេធាវីខាងលោកវុតគេជួយឲ្យលោកវុតឈ្នះក្តី
សូម្បីតែគ្មានផតតាំងច្បាស់លុបថាឪពុកវេហាជាអ្នកលួចលុយក្រុមហ៊ុនភ្នែកពោពេញដោយភាពជូរចត់ភាពឯកាពេលដែលគេនឹកឃើញរូបភាពប៉ាម៉ាក់គេស្លាប់នៅចំពោះមុខផ្ទះសំបែងត្រូវគេរឹបអូសរូបអ្នកនឹងបងប្រុសត្រូវដើរតាមសម្ជាផ្ទះគេពេលភ្លៀងរងាញញញជួនកាលដេកនៅគំនរសំរាមក៏មានលោកពុតគេមិនខ្ចីខ្វល់ពីកូនរបស់មិត្តឡើយຕົកឲ្យពួកគេដើរវេទនីជាក្មេងអនាថារាល់ភាពឈឺចាប់វេហាបានរំលឹកចិត្តថាគ្មានថ្ងៃលើកលែងឲ្យពួកគេដាច់ខាអងចាជាតិនិងទឹកណែងព្រោះស្នាខ្ញុំសូមប្រកាសបន់ស្មារតីខ្លាចហើយទ្វីបស្នារែកព